Hello អ្នកគ្នាជួបខ្ញុំមួយវីដេអូថ្មីហ្នឹងហើយអឺវីដេអូថាខ្ញុំខានផុសដូចជា2ថ្ងៃដែរហ្នឹងហើយហើយខ្ញុំក៏បានផុសប្រាប់គ្នាយើងដែរថាតើអ្នកគ្នាចូលចិត្តមើលវីដេអូបែប file ឬក៏បែប trade បាទគឺថាមានអ្នកឲ្យធ្វើបែប trade បាទឥឡូវខ្ញុំបានធ្វើតាមសំណពរកុំភ្លេចជួយចុចចុច like and subscribe ខ្ញុំបានម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបាទតែនេះយើងធ្វើការបញ្ចប់ fruit មួយសិនទៅបាទគឺថាបាន fruit មិនដែរចេះល្អអីមិនទេគឺថាបាន fruit DI DI អញ្ចឹងបាទហើយថ្ងៃហ្នឹង challenge របស់យើងគឺមានអារម្មណ៍ថាខ្ញុំដូចជា trade វីដេអូមុនខ្ញុំដូចជា trade Perm Kisne ហើយនឹង trade Dragon នេះ trade ឥឡូវនេះខ្ញុំមានអារម្មណ៍ថាដូចចង់ trade skin Galaxy Kisne គ្នាយើងនេះអា skin QQ ហ្នឹងនឹងខ្ញុំចង់ trade អាហ្នឹងម្ដងហើយខ្ញុំនឹងយកអាហ្នឹងដើរ trade តាម server ចាំមើលតើគេឲ្យអីខ្ញុំខ្លះបាទតោះយើងត្រ server 3 trade យើងចង់ដឹងថា server ក្នុង Blox Fruit មានអ្នកណាដែលមានមានរហូតទៅដល់មាន all skin បាទខ្ញុំពិតជាចង់ដឹងខ្លាំងមែនតើបាទហើយតោះត្រូវ server trade ឥឡូវយើងបានចូលមកដល់ server ទី1របស់យើងដែលយើងត្រូវ trade បាទគឺថាមានអស់លោកគឺថា trade 3 4នាក់ដែរតោះយើងចាប់ផ្ដើមដាក់ Kisne Galaxy របស់យើងទៅបាទអាហ្នឹងដូចជារបស់កម្រទី2ក្នុង Blox Fruit គ្នាយើងហើយដែលជារបស់កម្រទី1ដូចជាឬគេនិយាយថា skin dragon Ember អេ Ember អី Ember ត្រូវមិនដឹង Ember នឹង Eclipse ទេខ្ញុំអត់សូវចាំឈ្មោះហ្មងទេអឺឥឡូវនេះយើងដល់កកមួយគេធ្វើកាប៉េលេដាក់ fruit មកឡើងកាកបណ្ដោយអឺអអាប៉ែតដដែលហ្នឹងនេះដាក់មើលដាក់ Kisne Galaxy គាត់មើលអញ្ចឹង Rocket អូលើសបាត់ហើយប្រាដអើយយក Rocket មកដើរដូរជាមួយនឹង skin កម្រកម្រមិនបានទេ brother អាយ៉ាដល់លបងទី2ចាំមើលតែគាត់ដាក់អ្វីយើង Spirit OK Spirit មួយអឹមចេះដូចជាឃើញតែ Spirit ចឹងដាក់ទៀតមក brother Spirit ហើយអីទៀតដាក់ perm ដាក់អីចូលមក brother បើមាន OK អឺដូចជាមានតែ spirit មួយទេយើងមិនបាច់សឹកខ្វល់ពីគាត់បានទេព្រោះ Pro Spirit យើងគឺថាអត់ប្រយោជន៍ខ្លាំងតែថាមានច្រើនខ្លាំងតែឥឡូវយើងមកដល់ server ទី2ហើយបាទឥឡូវយើងមកអង្គុយចាំ trade ទាំងអស់គ្នាអឺយោអាប៉ែនោះលេងគាត់ human ថារញ៉េរញ៉ៃពីនឹងចុយអឺអត់មានមនុស្ស trade ហ្នឹងអូគេទៅវាយគ្នាអស់ហើយណោះអូចាប់បាត់អាយ៉ាមានអាប៉ែនេះមួយដែរតានេះតោះប៉ែខ្ញុំចង់ដាក់ Kisne អាប៉ែឯង trade អាប៉ែឯងឲ្យខ្ញុំចាំដាក់មកអាប៉ែអូ spirit OK spirit អឺ venom venom អូដកចេញទៅបាត់ដាក់វិញអូ shadow អូចាប់បាត់ហើយ fruit ចេះចេះខ្ញុំមានខ្វះទេរបស់ឡើងពេញខ្លួននោះចាប់បាត់ brother មាន perm ដាក់ perm មួយមកមានអីអែម stream តែម្ដងបាទតោះយើងដើររក server trade ជាបន្តបាទឥឡូវនេះយើងបានមកដល់ server ដែលយើងគួរ trade ទៀតហើយបាទថាមានមនុស្សចាំ trade ច្រើនណាស់មែនទែនតែអត់ដឹងថាគេមានរបស់អីសម្រាប់ trade ទេបាទហើយយើងមកអង្គុយចាំគេទៅយ៉ារត់ទៅនោះវិញមើលទៅដូចជាអាម៉េចអាម៉េចយេអាប៉ែនេះយ៉ាប៉ែនេះប្រើ fruit kiss kiss ណែចាំមើលតាប៉ែនឹងឲ្យអីមកយើង OK Buddha យើងដាក់ kiss ណែ class អូ T-Rex T-Rex and Venom អឺ Mammoth OK សិតតែ fruit អត់ប្រយោជន៍ទេសម្រាប់ខ្ញុំបាទវាពិតជាអត់ប្រយោជន៍ខ្លាំងតែព្រោះអីខ្ញុំមានឡើងមួយមុខឡើងជាង10គ្រាប់ណោះអញ្ចឹងខ្ញុំមិនដឹងថាយកមកទៅអីទៀតទេខ្ញុំត្រូវការតាប្រភេទរបស់កម្រកម្រអញ្ចឹងតែដូចជាអត់មានសោះគ្នាយើងអើយមានអារម្មណ៍ថាអត់មានឥឡូវយើងមកប៉ះអាប៉ែនេះចាំមើលអាយ៉ា skin werewolf គ្នាយើង OK skin ហ្នឹងក៏ដូចជារៀងកម្រដែរ skin werewolf ហ្នឹងអូយ control OK control werewolf and control គឺនៅតែបានស្មើប៉ុន Kisne Galaxy របស់យើងទេអឺឥឡូវសុំកាត់វីដេអូបន្តិចព្រោះអាប៉ែហ្នឹងយូរខ្លាំងណាចុយនេះនេះនេះដល់កន្លែងដែលយើងត្រូវបញ្ចុះសលេងទៀតបាទអឹមគាត់ដូចជាមានត្រឹមរបស់ចឹងចឹងទេតែយើងអត់ត្រូវការទេបាទគឺថាយើងមានហើយរបស់ចឹងចឹងដូច skin werewolf ហ្នឹងគឺអត់អត់សូវត្រូវការហ្មងទេចង់បានតាប្រភេទ dragon ណា OK តោះឥឡូវយើងចាប់ផ្ដើមទៅរក server ដើម្បីដូរទៀត OK ឥឡូវបានមកជួបនឹងឈិនសៀវហង And you might think I'm weak without a sword. Wherever we may tread, a road shall appear ahead. តើយើងយើងមើលគាត់តែប៉ុណ្្នឹងបានណាតែយើងមក trade វិញទៀតកុំមើលយូរពេកមកមើលយូរពេកកាត់តាមចិនស៊ីហងអស់ហើយឥឡូវនេះយើងយក Kitsune Galaxy យើងមកដាក់មក OK trade ជាមួយនឹង Kitsune បាទតាមប្រណោះយើងអែមអាដាក់ពឹបគឺ Kitsune មកគ្រាប់យកតែម្ដង OK ចាំមើល OK Venom Venom អឺ Shadow អូចំបាទអើយសត្វតែរបស់អត់ត្រូវការ Kitsune ខ្ញុំមានឡើង17គ្រាប់អញ្ចឹងខ្ញុំអត់ត្រូវការទេទេហើយដល់កហឹមពិតជាចាប់ខ្លាំងមែនតើបាទគឺថាវីដេអូនេះក៏ថាបានមកដល់ទីបញ្ចប់ហើយគ្នាហើយមុននឹងឈានមកដល់ទីបញ្ចប់ខ្ញុំសូមណែនាំគ្នាទៅកាន់ channel មួយដែលមានឈ្មោះថា Brother Spider Killer បាទកន្លែងរបស់គាត់គឺថាមានដាក់ Robux មានលក់ account មានលក់ game pass ក្នុង Blox Fruit មានលក់ fruit ក្នុង Blox Fruit ដូចគ្នាយើងឃើញអញ្ចឹងរបស់នៅក្នុង item នឹងទាំងអស់គឺសុទ្ធតែជារបស់គាត់ទេបាទគឺថាគាត់ឲ្យខ្ញុំធ្វើវីដេអូគាត់អញ្ចឹងណាហើយបើគ្នាយើងត្រូវការអីគឺថាអាចតាក់ទងទៅកាន់គាត់បាទសម្រាប់ link channel Telegram របស់គាត់គឺខ្ញុំបានដាក់នៅក្រោម comment បាទហើយគ្នាយើងកុំភ្លេចចូលទៅកាន់ channel គាត់ផងបាទនៅក្នុង channel គាត់ក៏មាន link giveaway បាទអរគុណគ្នាយើង។